បាត់មកជួមមុនស្នាមអត់ខ្មៅរញញើធំស្បែកខ្មៅស្រអាប់និងពោះស្បែកមិនស្មើគ្នាដោយគ្រាន់តែប្រើសម្បកក្រូចប៉ុណ្ណោះធ្វើឲ្យស្បែករបស់បងប្អូនមើលទៅសម៉ត់ភ្លឺថ្លាដូចកញ្ចក់និងស្បែកមើលទៅក្មេងជាងវ័យបានយ៉ាងមានប្រសិទ្ធភាពដើម្បីទទួលបានស្បែកមុខសស្អាតឥតខ្ចោះត្រូវអនុវត្តតាមពីរជំហាននេះទី1របៀបធ្វើទឹកថូន័របាញ់មុខវីតាមីន C អ្វីដែលបងប្អូនត្រូវការមានដូចជាសម្បកក្រូចចំនួន2ផ្លែឥឡូវនេះយើងត្រូវបកសម្បកចេញសូមបងប្អូនលាងក្រូចឲ្យបានស្អាតមុននឹងយកមកប្រើប្រាស់បន្ទាប់មកហាយវាជាចំណិតតូចៗបន្ទាប់មកសូមចាក់ទឹកមួយកែវចូលទៅក្នុងឆ្នាំងហើយយកទៅដាក់ដាំរហូតដល់ពុះរួចដាក់សម្បកក្រូចចូលហើយត្រូវចម្អិនរយៈពេល3ទៅ5នាទីទៀតក្នុងកម្ដៅភ្លើងមធ្យមបន្ទាប់មកបិទភ្លើងរួចត្រាំទុកចោលរយៈពេល20នាទីទៀតរួចហើយត្រង់យកទឹកបន្ទាប់មកទៀតបងប្អូនត្រូវការដបស្ព្រេសម្រាប់ដាក់ទឹកថូន័ររួចហើយចាក់ចូលទៅក្នុងដបបងប្អូនអាចរក្សាទុកទឹកបាញ់មុខវីតាមីន C នេះនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃសូមបាញ់ទឹកថូន័រវីតាមីន C នេះនៅលើផ្ទៃមុខនិងករបស់បងប្អូនបន្ទាប់ពីលាងសម្អាតស្អាតហើយទុកចោលឲ្យជ្រាបចូលទៅក្នុងស្បែកបន្ទាប់មកលាបឡេដែលបងប្អូនប្រើជាប្រចាំសូមប្រើទឹកថូន័រវីតាមីន C នេះ2ទៅ3ដងក្នុងមួយថ្ងៃបងប្អូននឹងឃើញភាពប្រសើរឡើងបន្ទាប់ពីប្រើប្រាស់បាន1សប្តាហ៍ជំហានទី2របៀបធ្វើម៉ាសអប់ស្បែកវីតាមីន C អ្វីដែលបងប្អូនត្រូវការមានដូចជាអំបិលទុំចំនួន1ខាំទឹកថូន័រវីតាមីន C ចំនួន10ស្លាបព្រាបាយសូមកករហូតដល់តែអំបិលទុំដាច់សាច់ចូលគ្នាបានល្អរួចហើយបន្ថែមកាហ្វេខ្មៅចំនួន2ស្លាបព្រាបាយសូមកច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អម៉ាសអប់ស្បែកវីតាមីន C របស់យើងគឺបានរួចរាល់របៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមទុកចោលរយៈពេល20ទៅ30នាទីបន្ទា
មកម៉ាសាថ្នមរួចលាងទឹកចេញរួចហើយលាងសម្អាតផ្ទៃមុខរបស់បងប្អូនជាមួយនឹងហ្វូមលាងមុខម្ដងទៀតកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណាមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្ដាហ៍អនុវត្តពីជំហាននេះជារៀងរាល់ថ្ងៃរាល់បញ្ហាស្បែករបស់បងប្អូននឹងត្រូវបានដោះស្រាយខ្ញុំប្រកាសថាស្បែករបស់បងប្អូននឹងមានភាពប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយបងប្អូន